ឱកាសឈ្នះចំណងដៃអាពាហ៍ពិពាហ៍ប្រាក់សុទ្ធ 30,000 ដុល្លារដោយគ្រាន់តែជាវស្រាពាហនុមានក្នុងថ្ងៃអាពាហ៍ពិពាហ៍និស្ស័យបណ្ដាលឲ្យយើងជួបគ្នា